បាទអានេះសូមណែនាំម៉ូទ័របូមទឹកគូខ្យងមួយទឹកបាទមួយទឹកម៉ាក BCBC ណាម៉ាក BCBC កម្លាំង2សេះទៅយក6ហ៊ុនហ្នឹងណាយក6ហ៊ុនអានេះផលិតនៅស្រុកថៃតែក្រុមហ៊ុន BCBC ជប៉ុនក្រុមហ៊ុន BCBC ជប៉ុនផលិតនៅស្រុកថៃកម្លាំង2សេះណាប្រភេទគូខ្យងអានេះដូរថ្មីប៉ុនសៀនវាណាដូរសៀនទេរបស់វាវាបាក់ជើងហ៎អញ្ចឹងទិញដូរហើយណាអត់ទាន់ប្រើទេនេះស្គួយមិនចេះដល់អានេះទៀតបាទអញ្ចឹងដូរតាដូរតានេះមេដូរតាដូរតាមុខនេះទេហើយប្រភេទផ្លិតវាមិនមែនប្រភេទផ្លិតច្រេះទេបាទដូចទីណុកអញ្ចឹងណាពួកនេះប្រើទៅធន់យូរហើយកម្លាំងវាខ្លាំងបាទខ្ញុំដាក់តេស្តទឹកក្បាលបូមបន្តិចទឹកប្រហែលជាពាក់កណ្ដាលនេះទឹកមកក្រោមនេះតិចណាបាទហើយនិយាយរួមនៅសំណុំសៀនវាគាត់នៅសំណុំសៀនពួកនេះបូមខ្លាំងខ្លាំងពួកគូខ្យងនេះណាហើយដំណើរការម៉ូទ័រស្ងាត់ល្អបាទហើយនេះគេឃើញក្នុងប្រអប់វានេះស្អាតចេះណាបាទទុកចោលយូររៀងស្លេកពណ៌អញ្ចឹងណាប៉ុន្តែស្អាតណាស់ហើយឥឡូវខ្ញុំតេស្តទឹកតេស្តភ្លើងបន្តិចតោះអានេះបងប្អូនទៅទិញទៅតខ្លួនឯងទៅបាទអានេះខ្ញុំមកដាក់ខ្សែតេស្តបន្តិចទេខ្ញុំទឹកញ៉ាំស្ងាត់បាទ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 ដំណើរការស្ងាត់ល្អណាស្ងាត់ល្អអាចយកប្រើប្រាស់ទៅខ្លាំងហើយធន់យូរវែងណាបោះសៀនសៀនចាស់អឺសល់តែមួយគ្រឿងហ្នឹងទៀតអស់ហើយចុងក្រោយបាទទឹកម្រនេះបានដូរណាប៉ុន្តែបោះវាសៀនដែរទេណាឃើញម៉ាក់វាដូចគ្នាអញ្ចឹងសាប់ពើណាអត់មានយកបោះផ្សេងមកដាក់ទេបាទឃើញសាប់ពើផំនេះឃើញដូចគ្នាអញ្ចឹងណាអត់មានបោះផ្សេងណាដូចសំណុំសៀនវាដាក់គាត់ថារបស់នេះវាថ្មីមកកណាត់អញ្ចឹងណាបាទតែយើងមានតែប៉ុណ្្នឹងទេចាប់អារម្មណ៍អាចតាក់ទងមកបានណាតាមលេខទូរស័ព្ទនៅក្នុងវីដេអូហ្នឹងឬនៅក្នុងចំណងជើងវីដេអូឬ chat ជាភាពផ្ទាល់ក៏បានសូមអរគុណមកសូមជម្រាបលា។